ับบองอ้อยดังพองสะดือนี่เงยปรับบองอ้อยดังพองបើសិនអូនបានណែប្រាំពើវ៉ាន់ប៉ិ
បងបងប្អូនកុំភ្លេចឡើយណាមួយឆ្នាំជុំតែម្ដងស្ដើនាងើយមួយឆ្នាំជុំតែម្ដងជាចុងក្រោយនេះខ្ញុំសូមផ្ដែផ្ដាំថាជាចុងក្រោយនេះខ្ញុំសូមផ្ដែផ្ដាំថាសូមអស់បងប្អូនកុំភ្លេចឡើយណាមួយឆ្នាំជុំតែម្ដងស្ដើនាងអើយមួយឆ្នាំជុំតែម្ដង